តាំងពីកាលដល់វ័យ90ឆ្នាំតើមនុស្សយើងត្រូវការអ្វីខ្លះដែរពីតូចរហូតដល់10ឆ្នាំអ្វីដែលយើងត្រូវការបំផុតគឺការស្រឡាញ់យកចិត្តទុកដាក់ត្រូវការចំណាប់អារម្មណ៍ពីឪពុកម្ដាយបងប្អូនសាច់ញាតិលោកគ្រូអ្នកគ្រូជីវ័យមួយដែលយើងត្រូវការរៀនចេះអ្វីថ្មីថ្មីតែការរៀននឹងត្រូវការលីឡំជាមួយការលេងសប្បាយសប្បាយដែរបានយើងរៀនចូលចំណែកពី10ទៅ20ឆ្នាំវិញចង់មានមិត្តភ័ក្ដិល្អៗនិងចង់មានបទពិសោធន៍ខ្លះខ្លះនៅក្នុងសង្គមត្រូវការរៀនបែបយកចិត្តទុកដាក់រៀនឲ្យចប់ដើម្បីមានអនាគតល្អអ្វីដែលសំខាន់បំផុតគឺត្រូវរៀនយល់ពីខ្លួនឯងយើងចង់បានអីត្រូវការអីពេលស្គាល់ខ្លួនឯងកាន់តែច្បាស់យើងកាន់តែដឹងថាថ្ងៃអនាគតយើងត្រូវធ្វើអីអាយុ20ទៅ30គឺជីវ័យដែលត្រូវការរកការងារធ្វើជីវ័យស្វែងរកបទពិសោធន៍ហើយក៏ត្រូវបែងចែកឲ្យច្បាស់រវាងរឿងខុសហើយនិងរឿងត្រូវក៏ប៉ុន្តែការមើលថែខ្លួនឯងរូបសម្រស់ខាងក្រៅក៏សំខាន់ដែរសម្រាប់វ័យហ្នឹងចំណែកអ្នកខ្លះទៀតវ័យប៉ុណ្ណឹងគឺចាប់ផ្ដើមស្វែងរកគ្រួសារអាយុ30ដល់40ជីវ័យដែលត្រូវមានទំនួលខុសត្រូវខ្ពស់អ្នកខ្លះមានកូនមានគ្រួសារហើយនៅវ័យហ្នឹងអញ្ចឹងគឺត្រូវរកការងារណាដែលមានស្ថិរភាពក៏ត្រូវបែងចែកពេលវេលាខ្លះឲ្យកូនធ្វើជាឪពុកម្ដាយល្អបើមនុស្សស្រីខ្លះហ่าសឹងតែអត់មានពេលឲ្យខ្លួនឯងនៅពេលវ័យហ្នឹងនៅវ័យមួយហ្នឹងមានរឿងការឡើងច្រើនខ្លាំងមែនតើពួកឯងចង់បានទាំងផ្ទះចង់បានទាំងឡានដល់ចង់ទៅគឺថារកវិធីរកលុយថែដើម្បីបានផ្ទះបានឡានហ្នឹងពី40ដល់50ជីវ័យពាក់កណ្ដាលមនុស្សអាពេលហ្នឹងគាត់រឿងខ្លួនឯងផងហើយក៏ត្រូវហោនឹករឿងអនាគតកូនចៅផងរៀបចំសន្សំលុយមួយចំនួនធំសម្រាប់ទៅចូលនិវត្តន៍ក៏ប៉ុន្តែក៏ត្រូវរៀបចំលុយមួយចំនួនធំដើម្បីអនាគតកូនផងដែរបើចាស់ចាស់អាស៊ីវិញភីច្រើនពេលហ្នឹងសន្សំលុយទុកឲ្យកូនទាំងអស់ខ្លួនឯងពេលចាស់មកចាំកត់គូនៅថ្ងៃក្រោយពី50ដល់60អ្វីដែលមនុស្សយើងចង់បានគឺរាងកាយរឹងមាំហើយនិងផ្លូវចិត្តរឹងមាំក៏ប៉ុន្តែមនុស្សភីច្រើនបែរជាអត់មានទាំងពីរអាយុប៉ុណ្ណឹងហើយទៅប៉និតប៉ែរជំងឺអីក៏ឃើញដែរបើមិនក្កែពវៀនទេក៏បែដងថ្លើមដែរចំណែកផ្លូវចិត្តរបស់យើងវិញមិនមែនអាស្រ័យទៅលើយើងទេគឺអាស្រ័យទៅលើកូនកូនបើកូនកូនដើរមិនត្រូវផ្លូវខ្លាចទៅជាមនុស្សមិនល្អឪពុកម្ដាយទោះបីជាស្រឡាញ់កូននឹងខ្លាំងស្រឡាញ់កូននឹងតិចក៏ត្រូវតែពិបាកចិត្តដែរពី60ទៅ70ជាពេលវេលាដែលបាត់បង់ទៅបាត់បង់ទៅពិសេសគឺមនុស្សជាទីស្រឡាញ់របស់យើងអ្វីដែលយើងចង់បានគឺសាងពេលវេលាល្អៗជាមួយគ្នាទៅវិញទៅមកចង់មានការចងចាំអនុស្សាវរីយ៍ល្អៗហើយក៏រស់នៅដោយមិនស្ដាយក្រោយពី70ទៅ90ភាគច្រើនមនុស្សយើងរស់ដល់អាយុប៉ុណ្ណឹងទេជីវ័យដែលចាស់ចាស់ស៊ីយើងចង់ឃើញមុខចៅចង់ឲ្យចៅមានអនាគតល្អក៏ប៉ុន្តែបើចាស់ចាស់អរ៉ុបវិញខ្វល់តែចង់រស់នៅដោយអត់ខ្វល់ពីអ្វីទាំងអស់ចុះអ្នកទាំងគ្នាវិញឥឡូវកំពុងស្ថិតនៅចំណុចណាដែរ complete comment នៅខាងខម